តរុនសួស្តីអ្នកនរគ្នាស្វាគមន៍សាជាថ្មីមកកាន់ channel រៀនជាមួយខ្ញុំហើយសង្ឃឹមថាអ្នកនរគ្នានឹងទទួលបានចំណេះដឹងថ្មីតាក់ទងទៅនឹងមេរៀននៅក្នុងសៀវភៅ Édito ហើយបើសិនជាអ្នកទាំងអស់គ្នាមានចម្ងល់អ្នកទាំងអស់គ្នាអាចឆាតសួរនៅក្នុង page បានឬក៏ comment នៅខាងក្រោមមួយទៀតបើសិនជាអ្នកទាំងអស់គ្នាត្រូវការសៀវភៅត្រូវការ CD ត្រូវការ video ឬក៏ត្រូវការសៀវភៅលំហាត់អ្នកទាំងអស់គ្នាអាចឆាតទៅ page បានហើយខ្ញុំនឹងផ្ញើទៅអ្នកទាំងអស់គ្នា direct តែម្ដងហើយបញ្ជាក់ថាគឺអត់មានគិតថ្លៃអ្វីទាំងអស់អូខេហើយបើសិនជាខ្ញុំបង្រៀនទៅមានកន្លែងខ្លះដែលវា error ឬក៏ខ្ញុំអានខុសអីទួចអក្សរឬក៏បកប្រែខុសទួចសូមមេត្តាអធិស្ឋានផងអ្នកនរគ្នាណាពីព្រោះការចែករំលែកខ្លះពេលដែលយើងថតផ្ទាល់នេះយើងអាចបានស្ដាប់វាឡើងវិញថាវាខុសកន្លែងណាទេណាយើងថតទៅក៏យើង render វាទៅជា video តែម្ដងណាអញ្ចឹងអរគុណសម្រាប់ការអធិស្ឋានរបស់អ្នកទាំងអស់គ្នាហើយសង្ឃឹមថាយើងអធិស្ឋានគ្នាវិញទៅមកដើម្បីទៅមុខទៀតណាកន្លែងណាខុសក៏ដកចេញទៅកន្លែងណាក៏ត្រូវក៏អ្នកនរគ្នាយកទៅធ្វើដើម្បីសិក្សាបន្តទៅតោះនៅទំព័រទី122ដែលគេនិយាយអំពី embarquement វិញ embarquement à média វិញ embarquement à média អញ្ចឹងបងប្អូនអ្នកនៅក្នុងចំណុចនេះអ្នកនាងទៀមទាត្រូវតែមាន CD សម្រាប់ស្ដាប់អូខេអញ្ចឹងបញ្ជាក់ទៀតអ្នកនាងអាចទៅយក CD ពីខ្ញុំបានតាមរយៈ Facebook page ណាឆាតមក page មកខ្ញុំផ្ញើជូន direct តែម្ដងអញ្ចឹងបងប្អូនអ្នកនាងក៏មើលមកគេនឹងនិយាយអំពីទី1នេះគេឲ្យយើងណា Est-ce que vous connaissez un aéroport parisien មានន័យថាអ្នកតាអ្នកទាំងអស់គ្នាស្គាល់យន្តហោះប៉ារីសហ៎យន្តហោះដែលប្រជាជនប៉ារីសសាជីហ៎អ្នកនាងអូខេតើទៅនៅប៉ារីសយ៉ាងណាអញ្ចឹងអាចទៅវាហោះនៅតែប៉ារីសទេណាហើយមួយទៀតdeuxième écoute នេះគេឲ្យយើងអូខេ sans leçons មានថាអត់មានលើសំឡេងទេណាហើយគេដាក់ថាqu'est-ce que c'est oui c'est un film c'est un publicité ឬក៏ reportage មានន័យថាគឺជាបទយកាឬក៏ជាព័ត៌មានទូទៅនេះព័ត៌មានដែលគេផ្សាយជាសាធារណៈឬក៏ជារឿងណា film ហ្នឹងរឿងណាចុះទី3ទៅខាងនេះលើអ្នកគ្នាទី3គឺ dans quel l'ordre vous voyez ces images គេថាតើនៅក្នុងកន្លែងណាមួយដែលអ្នកគ្នាបានឃើញ image ទាំងអស់ហ្នឹងអូខេune vue d'ensemble de l'aéroport oui numéro 1អញ្ចឹងគេចង់សួរថារូបទីប្រមាណដែលអ្នកអ្នកគ្នាមើលទៅវាដងណកហ្នឹងមានថាមានស្ដាប់ស្នាប់1 2 3 4 5 6 7ចឹងមកណាអូខេអញ្ចឹងអ្នកគ្នារៀបមើលវីដេអូទៅដឹងហើយចំណុចនេះត្រូវទៀមមើលវីដេអូអូខេហើយទី2ដែលគេនិយាយអំពីទី2ដែរតែចំណុចទី4ណា associer une émotion à un voyageur ouais associer une émotion à un voyageur អញ្ចឹងគេឲ្យយើងនិយាយអំពីចំណងមโนអារម្មណ៍ឬក៏អារម្មណ៍របស់អ្នក voyageur អ្នកធ្វើដំណើរនេះណាគេដាក់ថា les deux femmes blondes ouais ស្អីគេនេះoui angos oui des contractions extraction fatigue oui joli អូខេអញ្ចឹងគេឲ្យនិយាយអំពីអារម្មណ៍គាត់ណានេះ emotion ហ្នឹងអូខេអញ្ចឹងអ្នកនេះគូផ្គងមកអត់ពិបាកទេអាហ្នឹងយើងមើលវីដេអូណាអ្នកដែលទិញសៀវភៅថ្មីគឺ direct គឺមានវីដេអូ direct តែម្ដងគឺមាន DVD មាន CD នៅក្នុងហ្នឹង direct តែម្ដងហើយចូលទៅដល់ vocabulaire តើតើនៅ vocabulaire qui a complété avec les mots oui atterrissage décollage oui embarquement piste ហើយនិង terminal អូខេអញ្ចឹងនេះគឺជាចំណុចដែលអ្នកនរគ្នាត្រូវបំពេញជាលំហាត់សម្រាប់អ្នកនរគ្នាណាអញ្ចឹងយើងរៀនបកប្រែខ្លួនឯងមកមេរៀនជ្រៅហើយណាកុំឲ្យខ្ញុំមកបញ្ចូលផងបំពេញឲ្យផងវាដូចជាវាច្រើនពេកណាចឹងព្យាយាមធ្វើខ្លួនឯងខ្លះណាហើយមេរៀនយើងវាអង្កលទៅជ្រៅទៅហើយចិត្តចប់ហើយណាអាចពាក់កណ្ដាលផ្លូវហើយពោះទំព័រ100ជាងហើយតោះយើងក៏លេខមកមើលខាងក្រោមតាក់ទងនឹង phonetic តាក់ទងនៅពេលដែលគេនិយាយពី phonetic គឺគេនិយាយអំពីសំឡេងវាឯណាអញ្ចឹងមួយ écouter le son va អូខេ le son va ណា et observer les mots អញ្ចឹងអ្នកនរគ្នាគ្រាន់តែចូលទៅស្ដាប់ CD របស់យើងណាចំណុចនេះអត់មានអីទេមានស្ដាប់ CD ទាំងអស់ណា
ខាងក្រោមក៏ចឹងដែរគ្រាន់តែស្ដាប់ CD ហើយនេះបំពេញតាក់ទងនឹង fonctionnement នេះអ្នកនរគ្នាគ្រាន់តែចូលទៅទំព័រទី208ទៅនឹងឃើញហើយបទី208ទៅហើយយើងជួយបញ្ហាចំណុចនេះជួយក្នុងការបំពេញអីមួយណាអ្នកនរគ្នាណាសរសេរទៅដឹងហើយណាleçonហ្នឹងអញ្ចឹងនៅខាងក្រោមនេះ écouter លេខ2 écouter ដែរអញ្ចឹងអត់មានអីទេតាក់ទងទៅនឹងចំណុចខាងក្រោម122នេះគឺទី1គេគាត់ឲ្យយើងមើលវីដេអូណាទី2គេឲ្យយើងបំពេញអ្វីដែលយើងឮនៅក្នុងកាសែតអញ្ចឹងខ្ញុំអត់បានចាក់ស្ដាប់ទេបញ្ជាក់ម្ដងហ្នឹងទៀតអ្នកនេះត្រូវមាន CD ស្ដាប់ដោយខ្លួនឯងបើអត់មានតាក់ទងមកខ្ញុំផ្ញើជូននៅឥតគិតថ្លៃអូខេថ្ងៃនេះមេរៀនយើងខ្លីប៉ុណ្ណឹង Merci, peut-être avec nous